ấy giả sngat sngat an kun ka la đắc đai an a kut phari ji thot pre wedding yang sor sat dara chumrieng da mien chmuh lbai labang da sa mien neak kontra yang khlang pi srtop manmut yu wai keu lok an kun ka la srap ta bat mok muoy riyak thom pi visai sarapa dara chumrieng proh sor sangha rup ni ban thveu oy mahachun korop sralanh pi tuk dom samleng do kro un kro au robos lok che khlang man aich dok chat ban បន្ទាប់ពីបាត់មុខមួយរយៈស្រាប់តែពេលនេះលោកបង្ហាញពីដំណឹងល្អធ្វើឲ្យមហាជនពិតជាមានអារម្មណ៍រំភើបជាខ្លាំងជាក់ស្ដែងនៅក្នុងគណនី Facebook មួយដែលមានឈ្មោះថា Image Hunter Photography បានបង្ហោះរូបភាពលោកជាច្រើនសន្លឹកនៅលើបណ្ដាញសង្គមមួយនេះយ៉ាងណាមិញតារាចម្រៀងរូបនេះបានដឹកដៃអនាគតភរិយារបស់លោក Thot Pre-wedding យ៉ាងស្រស់ស្អាតអមជាមួយនឹងអ្នកកំដរប្រុសស្រីដ៏ស្រស់ស្អាត Neng serah sengha yang khlang. Om jemui neng ka thorup nih mecah kena nai Facebook ban penghasa yang khlai tha. Toh, sia, neng komen bot jemriang mui bot da nek jojit umpot. Reboh idol, som thalai emnoh kun yang ciri-ciri. Da luk an kun kola, neng anakut pheariji. Da ban ciri-ciri ka thot pre-wedding pi hang Image Hunter Photography. Bentuk pi ban khuyn ka penghoh bap nih. ជាច្រើនសញ្ញាក្រុមមកក៏មានបងប្អូននិងអ្នកគាំទ្រជាច្រើនបានសម្ដែងនិការត្រេកអរនិងរំភើបជំនួសពេលបានឃើញអាយដលរបស់ខ្លួនមានសុភមង្គលកាន់តែខ្លាំងឡើងផងដែរបាទប្រិមត្តជាទីគោរពរាប់អានបាទនេះគឺជារូបភាពនៃការថតព្រីវេឌីងរបស់លោកអានគុនកូឡាបាទគឺថាមានការរៀបចំយ៉ាងស្រស់ស្អាតទាំងការតុបតែងនិងការរៀបចំខ្លួនក៏ដូចជាមានអ្នកកំដរទាំងប្រុសទាំងស្រីនឹង គឺស្រស់ស្អាតព្រមគ្នាតែម្ដងបាទបារាកសុំជូនពរឲ្យអ្នកទាំងពីរស្រឡាញ់គ្នារហូតដល់ចាស់កោងខ្នងនិងមានសុភមង្គលពេញមួយជីវិតផងដែរបាទហើយតើតើទៅនឹងអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះហើយយើងងាកមកចាប់អារម្មណ៍ទៅនឹងអត្ថបទព័ត៌មានថ្មីមួយទៀតគឺតើតើទៅនឹងប្អូនប្រុសម្នាក់សុខចិត្តជិះផាសអាប់ទៅជិះម៉ូតូឌុប អំប្រុសចំណាស់ម្នាក់វិញដោយសារតែមូលហេតុនេះជីវិតរបស់មនុស្សយើងម្នាក់ៗរស់នៅលើផែនដីមួយនេះមានគ្រប់បែបយ៉ាងមានទាំងអ្នកមានទាំងអ្នកក្រនិងអ្នកបង្គួចំពោះជីវិតអ្នកក្រគ្មានពាក្យនឹងនិយាយក្រៅពីថាលំបាកគ្រប់សពបែបយ៉ាងពួកគាត់បានខំប្រឹងស្ទើរតែពេញមួយជីវិតឬពេញមួយជីវិតរបស់គាត់តែម្ដងក្នុងការប្រកបការងារដើម្បីចិញ្ចឹមជីវិតអ្នកក្រត្រូវខំប្រឹងរកលុយដើម្បីចិញ្ចឹមគ្រួសារ ពួកគាត់បានខំប្រឹងប្រែងធ្វើការមានអ្នកខ្លះរត់ម៉ូតូឌុបអ្នកខ្លះទៀតក៏ទៅធ្វើការស៊ីឈ្នួលគេហើយក៏មានអ្នកខ្លះទៀតដើររើសអាចាយជាដើមដើម្បីទទួលបានប្រាក់កម្រៃបន្តិចបន្តួចយកទៅផ្គត់ផ្គង់គ្រួសាររបស់គាត់ដែលឡែកបើយើងងាកមកមើលពីលោកពូម្នាក់ដែលគាត់ជាអ្នករត់ម៉ូតូឌុបទាំងជប់ទាំងថ្ងៃក៏ព្រោះតែកាពះលោកពូមានតែម៉ូតូកញ្ចាស់មួយគ្រឿង ទុករត់ទៅភ្នៅទៅកាន់ទីកន្លែងដែលភ្នៅចង់ទៅជាក់ស្ដែងកាលពីយប់មិញម្ចាស់គណនី Facebook មួយដែលមានឈ្មោះថាសុកគ្រីអ៊ីប្រាហ៊ីមគាត់ធ្វើការបង្ហោះនៅលើបណ្ដាញសង្គម Facebook របស់គាត់អមជាមួយនឹងរូបភាពរបស់លោកពូរត់ម៉ូតូឌុបពីក្រោយមើលទៅពិតជាគួរឲ្យសង្វេគខ្លាំងណាស់នៅក្នុងសារខ្លីរបស់ម្ចាស់គណនី Facebook ខាងលើបានរៀបរាប់ថាផាសអាប់ទីខ្ញុំ7000រៀលតែខ្ញុំសុកចិត្ត ជិះម៉ូតូឌុបអំម៉ូតូដាច់អំពូលទៀតគាត់ឲ្យ10000រៀលមិនមែនគាត់ទៀតទេស្តុបដែលអិនមកទឹកថ្លាទើបមកពីបន្ទាយមានជ័យគាត់អត់ហ៊ានហៅយើងជិះមុនទេគាត់ថាគាត់ឈើស្ងៀមស្ងៀមមិនហ៊ានហៅដោយសារម៉ូតូគាត់ចាស់ហើយគាត់ក៏ចាស់ទៀតខ្លាចក្រែងគេមិនជិះឪពុកគេឪពុកយើងគាត់ខំដើម្បីក្រពះបើរើកមិនបានបានអីជួយជិះហើយកុំតថ្លៃអី បាទហើយតើតើទៅនឹងអត្ថបទព័ត៌មានទាំងពីរនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា